កាលហ្នឹងអាយុ17 18ឆ្នាំម៉ែទៅដាក់លបនៅលើអដែងខ្នងភ្នំគេហៅណោភ្នំអដែងអូគ្រោះចង់និយាយថាអ៊ំដែលជួបប្រទះសាច់រឿងដែលអ៊ំជួបហ្នឹងគឺនៅខេត្តណាដែរនៅខេត្តពីមុនកំពង់ចាមបាទឥឡូវកាត់ចូលទៅត្បូងឃ្មុំហើយបាទបាទទៅដាក់លបល្ងាចហើយហ្នឹងទៅដាក់លបដល់ពេលមេឃវាភ្លៀងទៅអាអូនអើយស្មានតែមនុស្សមកដាក់លបដូចគ្នាឯងដាក់លបហើយអីហើយរាយដាក់ព្រួលដាក់លបអីគ្រប់កាច់មេឃឈើកាច់អីគ្រប់លបស្រាប់តែងាកមើលទៅលិចងាកមើលទៅកើតសិតតាពួកអាដែងសត្វខ្លាប៉ុណ្ណាហ្នឹងខ្លាហ្នឹងដូចជាខ្លាអាដែងដំបងខ្លាអីណាវាកាច់អាដែងស្លឹកចាយើងស្លឹកចាយើងអាស្លឹកចាយើងដែលផ្កាក្រហមក្រហមហ្នឹងតែគេហៅថាល្ងាផ្កាចាហ្នឹងវាដើរទៅទូកាត់ជាងដូចមនុស្សយើងគេលួចមើលវាតែយកប្រភេទជាមនុស្សវាចេញមកវាពេលហ្នឹងវាទឹកលិចអស់ហើយវារកកន្លែងជំរកដែរបាទហើយទទួលពេលមេភ្លើងទៅវាមិនដឹងទៅជ្រកទៅណាតែយើងមានទូកយើងទៅដាក់លបហ្នឹងដោយថាយប់ហ្នឹងវាលិចកាត់ខ្នងទួលហ្នឹងដោយសារអីវាលិចខ្នងទួលវាអាចនឹងមានត្រីឆ្លងកាត់ហើយក៏អាចមាននឹងដៅអីឆ្លងកាត់ចឹងណាដែលយើងនៅក្មេងៗកាលពីជំនាន់យើង8 3 8 4អីចឹងណាដល់ពេលទៅដាក់កាត់ទួលកាត់អីចឹងទៅវាមានអាខ្លាដបងហ្នឹងវាដើរទៅទូទឹកចាមកវាមកបន្លាចយើងដល់ពេលវាឃើញយើងចានេះវាមើលមកយើងវាថាស្មានតែគ្នាវាបើវាមានគ្នាវាណាវាមើលមកឃើញមានសក់ដល់ពេលរួចគាត់ខ្លាចយើងគាត់ខ្លាចមនុស្សយើងវិញដែរគាត់ថាចុយអានេះមនុស្សមែនតែនមិនខ្លាបងហើយខ្លាដបងវាអើវាមិនធំដូចមនុស្សយើងទេវាហាងល្អិតល្អិតដែរកម្ពស់វាដូចជាបើថាវាឈរតែជើងពីរហ្នឹងថាជា1ម៉ែត្រហើយហ្នឹងអស់ហើយប៉ុន្តែអានេះវាបន់យើងដែរពេលវាបន់ដល់ជួបយើងឯងដោយសារឲ្យវាភ័យវាថាឲ្យតែជួបមនុស្សសូយវាប៉ុន្តែវាមិនដឹងរត់ទៅណាវានៅអ៊ំគាត់សង្កត់មិនថាហ្នឹងជាព្រៃខាតឬក៏ព្រៃធម្មតាឬក៏ព្រៃអ្នកតែអត់ទេអានេះគឺសត្វដោយពិតប្រកបហ្មងគឺនៅនឹងតាមតំបន់ហ្នឹងដោយសារវាទឹកលិចអស់ទៅនៅកន្លែងហ្នឹងតែមួយទូលបាទគឺសត្វហ្នឹងវារកកន្លែងចម្រោកអត់មានហើយអញ្ចឹងមិនជាព្រៃខ្លាទេមិនទេមិនជាព្រៃខ្លាទេប៉ុន្តែព្រៃនំប្រហែលក្បាលដែរអូប្រហែលជាមិនតិចជាង10ក្បាលទេអូច្រើនណាស់ច្រើនណាស់ប៉ុន្តែដល់ពេលវាឃើញយើងទៅក៏វាក្រៀកប៉ុន្តែបើអ៊ំដូចថាអត់ខ្លាចប៉ុន្តែពេលឃើញយើងទៅវាថយក្រោយវានាំគ្នាទៅថយក្រោយទៅវិញទៅហើយយើងនិយាយថាអើយអញនៅតែឯងវើយអញនៅតែអញទេកុំពាក់ព័ន្ធអញមានក្បិតអញមានផ្កាក់វើយកុំមកលេងសើចអត់បានទេណាអញដាក់លបអញដាក់លបយកត្រីចំកាលនោះមានដូចជាកភ្លើងមានអីអត់មានទេអត់មានទេមានអត់ទេមានតែក្បិតទេមានផ្កាក់ផ្កាក់មួយដងប្រហែលជា1ម៉ែត្រទេហ្នឹងអត់មានអ៊ំដែរហ៊ានបាទអូទៅប៉ះមួយខាងខ្លានៅព្រៃអញ្ចឹងយើងត្រឹមក្បិតត្រឹមអីមិនមែនជាដៃគូជាមួយនឹងម៉ែទេយើងមិនមែនជាដៃគូមួយវាទេប៉ុន្តែវានឹងវាខ្លាចយើងដែរហ្នឹងតែសំណាងល្អហៅមកជួបព្រៃខ្លាបាទអូបើនៅតំបន់ហ្នឹងបើថាខែទឹកអត់លិចយ៉ាងវិញតែចូលទៅដល់ហ្នឹងព្រឺក្បាលឡើងខ្ញាក់ខ្ញាក់ខាងនៅលឺសូរតែវាក្រហមនៅក្នុងព្រៃហ្នឹងខ្ញុំប្រាប់ក្នុងប្លន់ឡើងពេញព្រឺចូលដល់ងងខ្លាំងជាងដំរីយំទៀតគាត់តែលឺសំឡេងបាទគាត់លឺសំឡេងទៀតឡើងញ័រជើងបណ្ដល់ពេលអ៊ំទៅជួបហើយអ៊ំជួបពួកអាខ្លាដំបងហ្នឹងវាខ្លាចយើងវិញដែរណាបាទដល់ពេលក្រោយមកទៅអើមិនថាមិនទៅចង់ជួបមិនទៅចង់ឈ្នះចង់ចាញ់ទេយើងរស់ស៊ីតែយើងគេរស់ស៊ីតែគេទៅវាមិនពៀនគេយើងមិនចង់ឈ្នះគេគេក៏មិនចង់ឈ្នះយើងដែរធម្មតាធម្មតាក៏វាបានទុកតែរៀងខ្លួនទៅស្អែកឡើងទៅលើកលោវិញមានណាអាវាកាត់ខ្នងទួលនឹងចូលសិតតែដៅចូលសិតតែត្រីរស់ត្រីឆ្ដោប៉ុនប៉ុនក៏ផ្លូវត្រីឆ្ដោហើយមួយសិ5គីឡូអីនោះហើយពួកខ្លាហ្នឹងនៅក្នុងមួយដុំគ្នាវាហ្នឹងដោយសារទួលហ្នឹងវាទឹកអត់លិចវារត់ទៅណារួចទេហើយវារត់ទូសុវត្ថិភាពហ្នឹងហើយរត់ទូសុវត្ថិភាពអត់ទៅណារួចទេជុំវិញចាត់ទឹកអស់ហើយហើយនៅនោះខ្ញុំក៏មិនដែរទៅធ្វើអីគាត់ទេ